សួស្តីប្រិមិត្តជាទីមេត្រីNC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសន្តិសុខសង្គមដោយព័ត៌មានមួយនេះទាក់ទងទៅនឹងស្ត្រី3នាក់ត្រូវបានសម្រេចចាប់ខ្លួនពាក់ព័ន្ធទៅនឹងករណីជួញដូរសត្វ ត្រជាកម្មខុសច្បាប់250ហិកតាកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020កន្លងទៅសម្រាប់រដ្ឋបាលព្រៃឈើខេត្តសៀមរាបបានចោះធ្វើការឃាត់ខ្លួនស្ត្រី3រូបពាក់ព័ន្ធទៅនឹងករណីជួញដូរសត្វប្រជាខុសច្បាប់ចំនួន250ហិកតាស្ត្រីសង្ស័យទាំង3នាក់នោះរួមមានទី1ឈ្មោះរៀមស៊ីណាត អាយុ38ឆ្នាំរស់នៅក្នុងភូមិគោកថ្មីឃុំដូនកែវស្រុកពួកខេត្តសៀមរាបត្រូវបានសម្រេចឃាត់ខ្លួននៅផ្សារដើមក្រឡាញ់ជាមួយនឹងវត្ថុតាងត្រជាកម្មដល់5ក្បាលរីឯស្ត្រីឈ្មោះស្រីនាតអាយុ30ឆ្នាំរស់នៅក្នុងភូមិកន្ត្រសង្កាត់ស្វាយដង្គមខេត្តក្រុងសៀមរាបត្រូវបានសម្រេចចាប់ខ្លួននៅទីតាំងមួយកន្លែងនិងវត្ថុតាងមានសត្វត្រជាកម្ម125ក្បាលចំណែកទី3ស្ត្រីឈ្មោះមនសាវឿន អាយុ26ឆ្នាំរស់នៅក្នុងភូមិកន្ត្រសង្កាត់ស្វាយដង្គមខេត្តក្រុងសៀមរាបត្រូវបានសម្រេចចាប់ខ្លួននៅផ្សារលើជាមួយវត្ថុតាងត្រជាកម្ម110ក្បាលតាមរយៈចម្លើយសារភាពរបស់ស្ត្រីឈ្មោះមនសាវឿនដែលប្រាប់សម្រេចចំណាញនៅពេលសាកសួរថាសត្វត្រជាកម្មទាំងអស់នេះគឺគាត់បានទិញពីពលរដ្ឋនៅក្នុងមូលដ្ឋានដែលពួកគេខ្លះបានប្រើលោកខ្លះ ប្រមងរៀបប្រះលើផ្ទៃទឹកដើម្បីចាប់វាបានប្រោះវាចូលចិត្តហើរឆ្វែលលើផ្ទៃទឹកជាមួយគ្នានេះដែរលោកប៊ុនលឹមបានបញ្ជាក់ឲ្យដឹងថាតាមរយៈការបំភ្លឺរបស់ស្ត្រីសង្ស័យកំពុងជំនាញយើងនឹងបន្តកិច្ចសហការជាមួយអាជ្ញាធរមូលដ្ឋានចុះបង្ក្រាបករណីរីមងឬសំណាញ់ចាប់សត្វត្រជាកម្មទៅដល់មូលដ្ឋានតែម្ដងបើមិនដូច្នោះទេសត្វត្រជាកម្មនឹងឈានទៅរកភាពផុតពូជជាជាមិន ក្រោយពីធ្វើការសាកសួរនិងអប់រំណែនាំឲ្យធ្វើកិច្ចសន្យាបញ្ចប់ការជួញដូរសត្វព្រៃមន្ត្រីជំនាញយើងបានសម្រេចផាកពីនៃអន្តរការទៅតាមនីតិវិធីច្បាប់ចំណាយវត្ថុតាងសត្វត្រជាកម្មបោចរួមរួចសរុប250ក្បាលត្រូវបាននាំយកទៅដុតបំផ្លាញចោលជំវិញការខាត់ខ្លួននេះក្រុមអ្នកធ្វើអាជីវកម្មផ្ទះសត្វត្រជាកម្មបានសាទរនិងបានអំពាវនាវសូមឲ្យពលរដ្ឋបញ្ចប់ការចាប់សត្វត្រជាកម្ម យកមកលក់ដូរឬយកមកបំពងលក់ប្រុសសត្វប្រភេទនេះមានតម្លៃខ្ពស់ក្នុងវិស័យកសិកម្មផងនិងពាណិជ្ជកម្មផងដែរប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា